ប្រទេសថ្មីទៅប្តីប្រទេសអ៊ុយក្រែនលោកវ៉ ოლოდ ីមៀរហ្សេលេនស្គីបានទៅទូតសាយជាថ្មីម្ដងទៀតថាប្រទេសលោកពិតជាចង់ក្លាយជាសមាជិកណេតូនៅពេលនេះហើយបើមិនដូច្នោះទេគឺអ៊ុយក្រែនត្រូវតែជាប្រទេសមានអាវុធនុយក្លេអ៊ែរយោងតាមបណ្ដាញសាយព័ត៌មានប្រទេសអ៊ុយក្រែនលោកហ្សេលេនស្គីបានថ្លែងដូច្នោះបន្តពីក្រុមប្រទេសណេតូនៅតែរွံ့រាមិនទទួលយកអ៊ុយក្រែនជាសមាជិករបស់ខ្លួន លោកប្រធានាធិបតីអ៊ុយក្រែនបានសុំสหរដ្ឋអាមេរិកនិងប្រទេសណេតូឲ្យអ៊ុយក្រែនមានអាវុធនុយក្លេអ៊ែរព្រោះលោកបារម្ភថារុស្ស៊ីអាចនឹងប្រើអាវុធនុយក្លេអ៊ែរវាយប្រហារលើអ៊ុយក្រែនដែលលោកថាមានអាវុធនេះក្រំតែជាការទុបតលនឹងរុស្ស៊ី ប្រទេសអ៊ុយក្រែនធ្លាប់មានអាវុធនុយក្លេអ៊ែរនៅក្នុងសម័យសហភាពសូវៀតនឹងក្រោយសហភាពសូវៀតដួលរលំនៅឆ្នាំ1991ប៉ុន្តែត្រូវបានរុស្ស៊ីបញ្ចុះបញ្ចូលឲ្យអ៊ុយក្រែនប្រគល់អាវុធនុយក្លេអ៊ែរជាថ្មីថារុស្ស៊ីមិនឈ្លានពានប្រទេសអ៊ុយក្រែនហើយអ៊ុយក្រែនត្រូវប្រកាន់គោលការណ៍មិនចូលបាក់សម្ព័ន្ធយោធាណាមួយឡើយ នៅក្នុងឆ្នាំ1994អ៊ុយក្រែនព្រមប្រគល់ឲ្យរុស្ស៊ីក្នុងការគ្រប់គ្រងក្លាំងស្តុកគ្រាប់នុយក្លេអ៊ែរក្នុងទឹកដីអ៊ុយក្រែនតែពេលនោះរុស្ស៊ីបានរើគ្រាប់នុយក្លេអ៊ែររបស់អ៊ុយក្រែនទាំងអស់ទៅដាក់នៅលើទឹកដីរុស្ស៊ីដែលធ្វើឲ្យទីក្រុងគៀវ បូមានអាវុធ nuclear មួយគ្រាប់ឡើយចំណែកអេរុស៊ីមានអាវុធបរិឡាយលោកនេះដល់ទៅចិត្ត6000គ្រាប់នៅពេលក្រុង Moscow លើកតបទៅឆ្លៀនពានប្រទេស Chechnya នៅក្នុងឆ្នាំ2008ដែលលោក Putin ជាប្រធានរដ្ឋប្តីគឺពេលនោះរុស្ស៊ីវាយកបានតំបន់មួយផ្នែកនៃប្រទេសមួយជាអតីតរដ្ឋក្នុងសហភាពសូវៀតដោយកម្មកម្មមកដល់ដល់ថ្ងៃនេះពេលនោះក៏វាបានធ្វើឲ្យពិភពលោកបារម្ភអំពី Ukraine អាចត្រូវរុស្ស៊ីឆ្លៀនពាន ផងដែរនៅចុងឆ្នាំ2014ប្រទេសអ៊ុយក្រែនបានស្វែងចង់បានសមាជិកភាពក្នុងអង្គការ NATO គឺក្រោយប្រមាណខែប៉ុណ្ណោះបន្ទាប់ពីរុស្ស៊ីបានកឫសោបយកជ្រោយក្រេមៀពីអ៊ុយក្រែនតាមរយៈប្រធានាធិបតីអ៊ុយក្រែនលោក Victor Yanukovych ដែលបានចុះហត្ថលេខាកាត់ទឹកដីតំបន់នេះឲ្យទៅរុស្ស៊ី ជាថ្ណោនឹងសន្តិភាពជាមួយលោកវ្លាឌីមៀពូទីនប្រធានាធិបតីរុស្ស៊ីនាពេលបច្ចុប្បន្ននេះរហូតដល់ឆ្នាំ2018ក្រុម NATO ពិចារណាយកអ៊ុយក្រែនជាសមាជិករបស់ខ្លួនតែត្រូវបញ្ជាពេលរហូតមកដល់ពេលនេះដែលទីបំផុតអ៊ុយក្រែនធ្លាក់ក្នុងសង្គ្រាមឆ្លងដែនរបស់រុស្ស៊ីមែន លោកពូទីនបានបញ្ជាឲ្យលើកទប25ម៉ឺនអ្នកភៀមភៀមចូលលុកលុយប្រទេសអ៊ុយក្រែននៅថ្ងៃទី24ខែកុម្ភៈឆ្នាំ2022ដែលគេថាសង្រ្គាមបង្កដោយលោកពូទីនជាការទប់ស្កាត់មិនឲ្យអ៊ុយក្រែនក្លាយជាសមាជិកណេតូតែសម្រាប់លោកហ្សេឡេនស្គីលោកថ្លែងថាទីបំផុតភាពមិនចលប៉ះសម្ព័ន្ធយោធារបស់អ៊ុយក្រែនត្រូវបានរំលោភដោយក្រុងមូស្គូនាំឲ្យមានសង្រ្គាមឆ្លៀនពៀនប្រទេសអ៊ុយក្រែននៅក្នុងសន្និសីទអន្តរជាតិមួយជាមួយមាណ្ណនរ៉ុបនៅទីក្រុងប៊្រូសែលប្រទេស លោក Zelensky បានថ្លែងថាអ៊ុយក្រែនកំពុងជឿរសផ្លូវដាររបស់ខ្លួននៅចំពោះមុខสงครามពីរុស្ស៊ីគឺរវាងសមាជិក NATO និងអ៊ុយក្រែនត្រូវមានអាវុធ nuclear លោក Zelensky បញ្ជាក់ថាបើអ៊ុយក្រែនមានអាវុធ nuclear ម្លេះអ៊ុយក្រែនមិនត្រូវបានរុស្ស៊ីឈ្លានពាននោះទេលោក Zelensky ទទួលថាចូលឲ្យអ៊ុយក្រែនចូល NATO ទៅ បើមិនដូចនេះទេប្រកុលអាវុធនុយក្លេអែរមកឲ្យអ៊ុយក្រែនមកលោកសង្កត់ធ្ងន់ថាអ៊ុយក្រែនមានអាវុធនុយក្លេអែរគឺរុស្ស៊ីអាចនឹងដកតបចាញ់ពីទឹកដីអ៊ុយក្រែនមកទល់ពីនេះសហរដ្ឋអាមេរិកនិងមេដឹកនាំណេតូដទៃទៀតមិនទាន់ឃើញឆ្លើយតបនឹងលោកហ្សេលេនស្គីដែលត្រូវការអាវុធនុយក្លេអែរនោះទេប៉ុន្តែលោកម៉ាកគ្រីតអគ្គលេខាធិការអង្គការណេតូបញ្ជាក់ថាការទាញអ៊ុយក្រែនជាសមាជិកណេតូទី33ពេលនេះវាកំពុងខ្លាយទៅជាស្ថានភាពជាក់ស្ដែង យុទ្ធសាស្រ្តលោកស៊ីលិនស្គីបានเตรียมទារដោយនេះក៏ជាការផ្សាយសារផងដែរទៅលើបេក្ខជនទាំងពីររូបដែលកំពុងប្រជែងយកតំណែងប្រធានាធិបតីสหរដ្ឋអាមេរិកគឺលោក Donald Trump និងអ្នកស្រី Kamala Harris អ្នកសង្កេតការនិយាយថាលោក Zelensky ចង់ប្រាប់បែកជនតំណែងម្ចាស់សេតវិមានទាំងពីររូបនេះថាត្រូវតែជួយអ៊ុយក្រែនឲ្យបានខ្លាយជាសមាជិក NATO ក្រោយវាលោកជូបៃដិនចាក់ចេញផុតពីសេតវិមាននៅថ្ងៃទី20ខែមករាឆ្នាំ2025ហើយបើព្រមនោះទេត្រូវឲ្យអ៊ុយក្រែនមានអាវុធ Nuclear ទើបជាការចាំបាច់ធ្វើឲ្យអ៊ុយក្រែនខ្លាំងចំពោះមុខสงครามបង្កដោយលោក Putin